ជម្រាបសួរកូនកូនទាំងអស់គ្នាជម្រាបសួរលោកគ្រូថ្ងៃនេះសុខសប្បាយទេសុខបាយអញ្ចឹងហ៎ថ្ងៃនេះយើងរៀនដល់មេរៀនទី6ណាមុននឹងយើងចូលដល់ទី6លោកគ្រូសូមរំលឹកមេរៀនទី5បន្តិចសិនអញ្ចឹងចង់ឲ្យកូនអានទាំងអស់គ្នាអានឲ្យឮឮមេរៀនទី5នេះជិញអ្នកអីគេនេះកជិញអ្នកកហ្នឹងហ៎នេះយើងអានតែម៉េចកនេះកហ្នឹងហ៎កអាកអេកអីគេអីកអេកអូកកអូកកអ៊ូកកអាកាកអ៊ូកឿកអ៊ីកៀកអេកេកអាកាកអៃកៃកអោកោកអោកោកអំកំកអំកំកអំកំកអាកាកអោកោកអេកេកអោកោបាទអរណាស់ជាងកូនមើលខាងក្រោមនេះនេះកឲ្យគេបាកាអីកៃអំកំអំកំចេះចេះអោកោកោអ៊ូគួរោគួរអានេះកអីកកោកកោកកោកកេកោកោកកែកកោកកែកកោណាកំចេះបាទបាទអញ្ចឹងកូនមើលមេរៀនទី6របស់យើងនេះជញ្ញនៈអសយកូនមើលមើលអសយគេអសយខអញ្ចឹងកូនមើលរបៀបគេសរសេរពីលេខ1មកលេខ2លេខ3នេះអញ្ចឹងណាអញ្ចឹងអសយខខអាខាកអេខខអីខៃខអេខខអេខខអូខកអូកកអ៊ូគូកអាខាកអ៊ូគូកអ៊ីឃីកអេខេកអាខាកអៃខៃកអោខោកអោខោកអំខំកអំខំកអំខំកអាខាកអោខោកអេខេកអោខោបាទអញ្ចឹងកូនមើលខាងក្រោមនេះខអីគេខអែខែខដាក់ស្អែខែខអោខោខអំខំខអំខំខអូគួរោគួរខះកកតែខៃខៃកៅខៅកកៅអូកៅខះនេះកូនមើលនេះខអែខែខអោខោអញ្ចឹងតាប៉ាណែកូនកូនទាំងអស់គ្នាបាទឥឡូវលោកគ្រូសូមអានឲ្យកូនស្ដាប់ផ្សាយជាថ្មីម្ដងទៀតណាចា៎នេះជញ្ញនៈអសយកូនមើលមើលអសយគេអសខអញ្ចឹងកូនមើលរបៀបគេសរសេរពីលេខ1មកលេខ2លេខ3នេះអញ្ចឹងណាអញ្ចឹងអសខខអាខាកអេខេខអីខៃខអេខេខអេខេខអូខោខអូខោខអ៊ូខួរខអាខាខអ៊ូខួរខអ៊ីខៀខអេខេខអាខាខអៃខៃខអោខោខអោខោខអំខំខអំខំខអំខំខអាខាខអោខោខអេខេខអោខោបាទអញ្ចឹងកូនមើលខាងក្រោមនេះខអីគេខអែខែខដាក់ស្អែខែខអោខោខអំខំខអំខំខអូគួរោគួរខះកតតែខៃខៃកៅខៅកកៅអូកៅខះនេះកូនមើលនេះខអែខែខអោខោអញ្ចឹងតាប៉ាណែកូន
บาทสมกุลกุลกุลออกนี่ได้บานจำนายเป็นเมื่อวิตโอมเรียนที่ประมวยนี่ตังผิดดามันโหดได้จบจังจุ่มเรียบเรียกุลกุลออกนี่จำเรียบเรียโลกบาทจุ่มเรียบเรียต่างออกนี่